យើងនឹងបានស្ដាប់នៅវេទនានឹងជាបន្តទៅទៀតនៅក្នុងឆឆកសោតទៀតណាខ្ញុំកណាក្រន់តែលើកនៅបទដែលព្រះដ៏មានពភាព្រះអង្គទ្រង់ត្រាស់សម្ដែងនៅវេទនាកាយ6ណាយើងធ្លាប់ឮវេទនា3ឬក៏វេទនា5ណាណាសុខវេទនាទុក្ខវេទនាអទុក្ខមសុខវេទនាហើយដល់ពេលវេទនា5ព្រះអង្គសម្ដែងដោយឥន្ទ្រីសុខិន្ទ្រីទុក្ខិន្ទ្រីសោមនស្សិន្ទ្រីទោមនស្សិន្ទ្រីហើយនឹងឧបេក្ខិន្ទ្រីនៅក្នុងឆឆកសោតព្រះអង្គទ្រង់ត្រាស់សម្ដែងពីវេទនាកាយ6ណាពាក្យថាវេទនាកាយ6ក៏គួរដឹងច្បាស់ដូច្នេះនោះតថាគតបានពោលហើយចុះពាក្យដែលតថាគតពោលហើយនោះតើព្រោះអាស្រ័យសេចក្តីដូចម្តេចចក្ខុវិញ្ញាណកើតឡើងព្រោះអាស្រ័យភ្នែកនិងរូបការជួបជុំនៃរបស់ទាំង3ហៅថាផស្សៈណាការជួបជុំនៅត្រង់អាកន្លែងការជួបជុំនៃធัวទាំង3ហៅថាភាសាដូច្នោះមិនមែនមានន័យថាចក្ខុវិញ្ញាណជាភាសាភ្នែកជាភាសារូបជាភាសាទេតែត្រង់កន្លែងការជួបជុំនៃធัวនៃធัว3ហ្នឹងហៅថាភាសាតោះណាអញ្ចឹងណាភ្នែកគឺភ្នែករូបគឺរូបចក្ខុវិញ្ញាណគឺចក្ខុវិញ្ញាណណានឹងដែលអាស្រ័យចក្ខុនឹងរូបចក្ខុវិញ្ញាណកើតឡើងការជួបជុំនៃធัว3ហ្នឹងនឹងការជួបជុំនៃធัว3នេះហៅថាផស្សៈព្រោះផស្សៈជាបច្ច័យទើបមានវេទនាណានេះគឺវេទនាកាយទី1សោតវិញ្ញាណកើតឡើងព្រោះអាស្រ័យត្រចៀកនិងសំឡេងណាខៀនវិញ្ញាណកើតឡើងព្រោះអាស្រ័យច្រមុះនឹងក្លិនជីវហាវិញ្ញាណកើតឡើងព្រោះអាស្រ័យអណ្ដាតនឹងរសកាយវិញ្ញាណកើតឡើងព្រោះអាស្រ័យកាយនឹងផោតធពៈមនោវិញ្ញាណកើតឡើងព្រោះអាស្រ័យចិត្តនឹងធម្មមិរមការជួបជុំរបស់ទាំង3ហៅថាផស្សៈព្រោះផស្សៈជាបច្ច័យទើបមានវេទនាពាក្យណាដែលតថាគតពោលហើយថាវេទនាកាយ6ក៏គួរដឹងដូច្នេះពាក្យនោះតថាគតពោលហើយព្រោះអាស្រ័យសេចក្តីនេះឯងនេះឆកៈទី5ណានៅក្នុងឆកៈឆឆកៈសោតហ្នឹងទៀតដូច្នេះយើងណាពិចារណាត្រឡប់មកវិញគឺអាស្រ័យចក្ខុនឹងរូបចក្ខុវិញ្ញាណកើតឡើងការជួបជុំនៃធัว3ហ្នឹងហៅថាភាសាព្រោះភាសាជាបច្ច័យវេទនាកើតឡើងនឹងពួកកាលដែលមានអាការប្រជុំនៃធัว3តាមផ្លូវភ្នែកនឹងហើយសុខវេទនាទុក្ខវេទនាអទុក្ខមសុខវេទនាកើតឡើងធ្លាប់ឃើញរូបហើយទាស់ចិត្តដែរតែនេះគឺតោមនោវេទវេទនាធ្លាប់ឃើញរូបហើយពេញចិត្តដែរនេះគឺសោមសោមនស្សវេទនាទៀតនឹងគឺជាសុខវេទនាហ្នឹងដូច្នេះអាស្រ័យការជួបជុំនៃធัว3ហ្នឹងឯងចក្ខុរូបចក្ខុវិញ្ញាណនឹងហៅថាផស្សៈ
ព្រោះផស្សៈជាបច្ច័យហ្នឹងព្រោះអាការប៉ះតាមផ្លូវភ្នែកមាននឹងឯងបានជាមាននៅវេទនាសុខវេទនាខ្លះទុក្ខវេទនាខ្លះអទុក្ខមសុខកវេទនាខ្លះនឹងអាស្រ័យត្រជាក់នឹងសំឡេងសោតវិញ្ញាណកើតឡើងការជួបជុំនៃធัว3ហៅថាផស្សៈព្រោះផស្សៈជាបច្ច័យវេទនាក៏កើតឡើងនឹងអញ្ចឹងគឺនេះអាតាមរយៈដែលឮសំឡេងហ្នឹងនៅពេលដែលឮសំឡេងមកធ្លាប់មានសុខវេទនាកើតឡើងដែរស្ដាប់សំឡេងហើយបានសេចក្តីសុខដែរនឹងហើយស្ដាប់សំឡេងហើយកើតទុក្ខមានដែរនឹងអាហ្នឹងគឺដែលវេទនាសុខវេទនាឬក៏ទុក្ខវេទនាដែលកើតឡើងហ្នឹងគឺព្រោះផស្សៈព្រោះការប៉ះនឹងសំឡេងហ្នឹងឯងអូហើយខៀនវិញ្ញាណកើតឡើងអាស្រ័យច្រមុះនឹងក្លិនជួនកាលទៅក៏សុខវេទនាកើតឡើងជួនកាលក៏ទុក្ខកើតឡើងធំក្លិនហើយកើតទុក្ខនឹងអាស្រ័យជីវហាវិញ្ញាណកើតឡើងអាស្រ័យអណ្ដាតនឹងរស់ជួនកាលទៅក៏មានសេចក្តីសុខជួនកាលទៅក៏មានសេចក្តីទុក្ខជួនកាលទៅក៏មិនមែនទុក្ខមិនមែនសុខអាហ្នឹងវេទនាកើតឡើងព្រោះផស្សៈជាបច្ច័យណាកាយវិញ្ញាណកើតឡើងអាស្រ័យកាយនិងផោតពៈនឹងការប្រជុំនៃធัว3ហៅថាផស្សៈព្រោះផស្សៈជាបច្ច័យទើបវេទនាកើតឡើងសុខវេទនាឬក៏ទុក្ខវេទនាកើតឡើងឬក៏អទុក្ខមសុខវេទនាកើតឡើងនឹងហើយអាស្រ័យណែមេណោហើយនឹងធម្មារម្មណ៍មโนវិញ្ញាណកើតឡើងនឹងការប្រជុំនៃធัว3ហ្នឹងក៏ហើយថាផស្សៈព្រោះផស្សៈជាបច្ច័យទើបវេទនានឹងឯងគឺកើតឡើងទៀតអញ្ចឹងយើងមើលនេះគឺវេទនាកាយ6និងគ្រាន់តែថាបើយើងពោលដាច់ដោយឡែកទៅតាមកាយវាមានតែសុខវេទនាណាឬក៏ទុក្ខវេទនាអញ្ចឹងទៅទៀតហើយឧបេក្ខាវេទនាដែលព្រះអង្គសម្ដែងកើតពីកាយដែរអាហ្នឹងវាតាក់ទងជាមួយនឹងភ្នែកទៅជាចមោះអណ្ដាតអញ្ចឹងទៅចំណុចហ្នឹងយើងចេះហើយណាណាវេទនាតាមផ្លូវកាយហ្នឹងគឺវាមានសុខទុក្ខអទុក្ខមសុខហ្នឹងទៀតនឹងនេះឯងគឺវេទនាកាយ6ដែលកើតព្រោះផស្សៈជាបច្ច័យនឹងហើយវេទនានឹងឯងក៏ព្រះអង្គទ្រង់ត្រាស់សម្ដែងនៅក្នុងធัวដែលបុគ្គល7ពួកបានឃើញណាចក្ខុសម្ផស្សៈជាវេទនាវេទនាដែលកើតឡើងព្រោះចក្ខុសម្ផស្សជាបច្ច័យសោតសម្ផស្សឃានសម្ផស្សជីវហាសម្ផស្សកាយសម្ផស្សមនោសម្ផស្សជាបច្ច័យដល់វេទនាហ្នឹងបុគ្គលហ្នឹងគឺឃើញរឿយរឿយនៅវេទនានោះឯងថាមិនទៀងជាទុកមិនមែនជារបស់ខ្លួននឹងឃើញថាជារបស់អស់ទៅជារបស់សោះសូនទៅជារបស់គួររសាយចិត្តថាជារបស់រលត់ថាជារបស់គួរលះបង់នឹងដូច្នេះបុគ្គលដែលពិចារណារឿយរឿយនៅវេទនាដែលកើតឡើងដោយចំពោះរៀងព្រះអង្គរៀងខ្លួនយ៉ាងនេះឯងក៏ព្រះអង្គទ្រង់ត្រាស់សម្ដែងថាជាស្រែបន់ដល់ប្រសើររបស់សត្វលោកនឹងទៀតនឹងដូច្នេះគឺនៅក្នុងវេទនាកាយ6ហ្នឹងយើងសរុបមកវិញគឺវេទនាដែលកើតរាប់ទៅតាមផស្សៈ6
ណាមានចក្ខុសម្ផស្សៈសោតសម្ផស្សៈឃានសម្ផស្សៈជីវហាសម្ផស្សៈកាយសម្ផស្សៈហើយមេណោសម្ផស្សៈមានន័យថាសម្ផស្សៈ6នឹងឯងគឺជាបច្ច័យដល់វេទនា6ដែលកើតតាមផ្លូវភ្នែកត្រចៀកច្រមុះអណ្តាតកាយចិត្តនេះព្រះអង្គទ្រង់ត្រាស់សម្ដែងថាជាវេទនាកាយ5 6ណាគឺការសោយអារម្មណ៍ជាសុខក្តីជាទុក្ខក្តីមិនមែនទុក្ខមិនមែនសុខក្តីដែលកើតឡើងតាមភាសៈតាមទ្វារភ្នែកត្រចៀកច្រមុះអណ្តាតកាយចិត្តនឹងឯងទៀតណានេះគឺវេទនា6ដែលព្រះអង្គទ្រង់ត្រាស់សម្ដែងថាបុគ្គលគួរដឹងច្បាស់ណាបុគ្គលគួរដឹងច្បាស់ហ្នឹងគឺវេទនាដែលកើតឡើងអាស្រ័យចក្ខុសម្ផស្សហ្នឹងគឺត្រូវដឹងច្បាស់ហ្នឹងរហូតទៅដល់មេណោសម្ផស្សហ្នឹងក៏ត្រូវដឹងច្បាស់ហ្នឹងដែរទៀតហ្នឹងអញ្ចឹងគឺនៅក្នុងងាកនេះយើងស្ដាប់វេទនា6មកណាប៉ុណ្ណឹងលម្អមកហើយហ្នឹងហើយហ្នឹងហៀបបានចូលរួមតែតើយើងនៅពេលវេលាច្រើនដែរនឹងយើងបានស្ដាប់នៅពធជាទីសប្បាយទៀតសូមនមស្ការក្រាបថ្វាយបង្គំនៅព្រះជំបីនៃព្រះរតនត្រ័យមានពុទ្ធរតន1ធម្មរតន1និងសង្ឃរតន1ដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លារយ៉ាងក្រៃលែងសពសពកាលនឹងសូមនមស្ការក្រាបថ្វាយបង្គំព្រះអង្គគ្រូនឹងសូមនមស្ការថ្វាយបង្គំលោកចាស់ទាំង4ព្រះអង្គទៀតដែលកំពុងគង់លើធម្មទេសនាដ៏ប្រសើរនឹងទៀតគ្រប់ព្រះអង្គទាំងអស់ដោយសេចក្តីគោរពនឹងសូមគោរពដល់លោកគ្រូជាម្ចាស់ណានឹងសូមគោរពដល់ពុទ្ធបរិស័ទយើងទាំងអស់គ្នាទៀតថ្ងៃនេះបាសកាច្រើនបាសកដូចជាអត់សូវមានសោះបាសករវល់នឹងបាសកាយើងទាំងអស់គ្នាមានម៉ាមានបងបាសកាហេងមាបាសកាទីនដែលទទួលបន្ទុកជំនួសអ្នកគ្រូខាងចុងភៅហត់ណាគាត់ហត់និងសូមគោរពដល់អ្នកក្នុងសាលាយើងទាំងអស់គ្នាទៀតអញ្ចឹងក៏ដោយសេចក្តីគោរពរាប់អានប៉ុណ្ណឹងហើយជាបន្តក៏នៅនឹងបានរតនានវធរទៀតអញ្ចឹងបានស្ដាប់លោកម្ចាស់សំដែងតកតងនៅក្នុងសទ្ធា4យ៉ាងណាដែលមានពោធិសទ្ធាការជឿទៅលើការត្រាស់ដឹងរបស់ព្រះដ៏មានប្រភេទនឹងជាដើមហើយលោកគ្រូក៏សម្ដែងអំពីណាវេទនា6ណាដែលបុគ្គលក៏បីឃើញដូចជាណាវេទនាកើតអំពីណាក្នុងការដែលភ្នែកប៉ះនឹងរូបជាណាទៅណាចក្ខុវិញ្ញាណនឹងកើតឡើងអញ្ចឹងគឺវេទនានឹងកើតឡើងអំពីផស្សៈដែលប៉ះផ្ទប់នឹងអញ្ចឹងគឺបុគ្គលក៏បីណារលឹកឃើញនៅវេទនាទាំងអស់នឹងឯងតែកើតឡើងនឹងទៀតហើយលោកគ្រូសំដែងច្រើនណាស់តទៅនៅក្នុងវេទនាដូចជានៅក្នុងដែលសំដែងនៅក្នុងសព្ទាមុននៅក្នុងមេរៀនយើងណាស់តទៅនៅក្នុងវេទនាអញ្ចឹងនៅវេទនាហ្នឹងគឺកើតឆ្លាស់ឆ្លាស់គ្នាណាព្រះអង្គសំដែងជាមួយនឹងអគិវេសនៈគឺណាព្រះអង្គសំដែងថាមរិយអគិវេសនៈណាវេទនានេះមាន3យ៉ាងគឺសុខវេទនា1ទុក្ខវេទនា1នឹងអតុខមសុខវេទនា1ក្នុងសម័យណាបុគ្គលសោយនៅសុខវេទនាក្នុងសម័យនោះមិនណាសោយនៅទុក្ខវេទនាមិនសោយនៅអតុខមសុខវេទនាទេគឺសោយចំពោះតែសុខវេទនាតែម្យ៉ាងហើយក្នុងសម័យណាដែលបុគ្គលសោយនៅទុក្ខវេទនាក្នុងសម័យនោះ
មិនសោយនៅសុខវេទនាមិនសោយនៅអទុក្ខមសុខវេទនាទេគឺសោយតែទុក្ខវេទនាតែម្យ៉ាងក្នុងសម័យណាដែលបុគ្គលសោយនៅអទុក្ខមសុខវេទនាក្នុងសម័យនោះមិនសោយនៅសុខវេទនាណាមិនសោយនៅទុក្ខវេទនាគឺសោយតែអទុក្ខមសុខវេទនាតែម្យ៉ាងអញ្ចឹងគឺវេទនានេះគឺកើតណាណាផ្លាស់ប្ដូរគ្នាអញ្ចឹងអញ្ចឹងបានក៏បីឃើញថាវេទនានេះណាមិនទៀងចតុកណាគួរតែណាកំចាត់ចោលបន្សាប់ចោលនៅវេទនានេះទៀតទាំងអស់គ្នាទៀតនឹងព្រោះនៅក្នុងវេទនាដែលបានសិក្សាអញ្ចឹងគឺវេទនានឹងយើងមានគ្រប់គ្នាណាអង្គុយយូរទៅណាស្ពឹកជើងឯទៅក៏កំណត់ដឹងនៅវេទនានេះកើតឡើងពីមុនអត់កើតទេឥឡូវកើតឡើងហើយនឹងអញ្ចឹងគឺវេទនានេះកើតតាំងពីផស្សៈដោយការប៉ះខ្ទប់នឹងទើបកើតឡើងនេះគឺជាហេតុនៃវេទនាកើតឡើងទាំងសោកទាំងទុក្ខនឹងគឺយើងដឹងហេតុដោយលោកគ្រូអរតនាមកអញ្ចឹងទៀតនឹងគឺធ្វើឲ្យយើងដឹងនៅវេទនាហើយការដឹងនឹងគឺដើម្បីរលត់រលាស់ចោលនៅវេទនានឹងថាជាខ្លួននឹងឯងវេទនានឹងមានមែនក៏ប៉ុន្តែមិនមែនជាសត្វមិនមែនជាបុគ្គលនេះជាការសិក្សាទៅដើម្បីរលាស់ចោលនៅវេទនាទៀតគឺជាវិបស្សនាទៀតនៅក្នុងស្តបដ្ឋានភាវនាដែលយើងកំពុងសិក្សានេះ